យល់ទេយល់អត់យល់អត់យល់ទេគេនេះហ្នឹងអឺណាឡើយយើងធីមគឺនៅសល់10ធីមអូដាច់5ធីមបាត់ហើយ player គឺនៅសល់35នាទីហើយ0ទី2ហើយ game បាន7នាទីឯងអ្នកនរគ្នាបើគេ share line មួយហ្មងគេបើយើងលឿនណាអ្នកនរគ្នាអញ្ចឹងតែគេដល់អត់ share ទាំងអស់គ្នាផងព្រោះ Elisa ធារបស់យើងតែមក flat ទីថ្ងៃ final នេះអត់សូវកើបែបបាញ់ហ្មងបាញ់ហ្មងព្រោះរដងកើបពេកណៃរដងកើបអញ្ចឹងឥឡូវនៅខ្វះបន្ទុកតិចតួចដើម្បីស្ដាងអីចឹងកើបកើបអីទៀតដាក់ហ្មងបងមួយពី NXT កាកឥឡូវនេះខាងឯកកែប៉ះនេះជាខាងធីម VV នៅឡើយឥឡូវខាងធីម VV គឺគាត់ទៅសល់ឈាមអឺតែពាក់កណ្ដាលគាត់ទៅចាប់ទៅស៊ីបំមកហើយគាត់បានឡានបាំងឯអូគាត់ទៅអូឡាប់បាត់ហើយ VV យោពី Frezy ហ្នឹងហើយមកបំទៀតពីខាងធីម VV បដាចោលភ្លាមភ្លាមចាប់ដែរចេប៉ាអូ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 ចេប៉ាប៉ាចេមួយយេទៅសនតិចអូអូកកអូអែមអឺណុកដែរចំគេដាក់ពីក្រោយវិញហើយមើលយើងមើលព្រេស៊ីព្រេស៊ីហេឡត់ជួយគ្នាភ្លាមភ្លាមកាមកចុកចាំផ្សាយទេអញបដាចោលចោលមកពីព្រេស៊ីយកឡើងកប់ស្មោកឲ្យកប់ស្លុតស្លុតដល់ទាំង MC ទៀតផ្លាច់ចុះទៅមកគាត់ទៀតម្នាក់មកគាត់ទៀតទៅជួយមកគឺគាត់សួរអូខាង UP UP ប៉ះនេះលើ UP ប៉ះនេះជាមួយនឹង XT ហើយខាង Hacker គឺគាត់បានដល់ខ្លាំងអត់មានអឺ XT ទៀតហ្នឹង XT ប៉ះទៀតអូអាចគាត់ស្នាអូបងចាំពី Solo ឥឡូវ Solo ក៏គាត់ប៉ះតែគ្នានឹកទៅលើខាង Team XT ដូចគ្នាឥឡូវ UP ជាមួយនឹង XT ទៅតែលើ Hacker គាត់បានដល់ខ្លាំងទេទៅជាមួយនឹង Butterfly UP គឺគាត់នៅសល់តែ Butterfly ជាមួយនឹង UP ពី private cloud តែប៉ះនេះជាមួយនឹង XT ហើយ XT ដូចជាមុននឹងដូចជាណុកប៉ុន្តែដូចជាអត់បានតំប្រដៃពីខាង team UP ទេអញ្ចឹងគឺគ្រោះឆ្នាំតិចឯងខាង team UP តែ game នេះដូចជាខាង team XT គឺគាត់លេងល្អមែនតើ private cloud គឺគាត់បានឃើញហីគាត់ចង់ PC ពីគេគឺក្រោយតែ private cloud គឺគាត់បានឃើញម៉ែ6 kia XT ឯ XT បានច្រើនមកប៉ះ6 kia XT ប៉ះហូនហ្នឹងតើកើអឺប្រែបែបខ្លោកចាប់ហើយចំបាត់ឡាយបាត់ឡាយបាត់ឡាយមានឈាមទៀតអូមានតោះមិនខ្លួនឥឡូវគឺខាង UP នៅសល់តែបាត់ឡាយមួយទេចំបាត់ឡាយគេគាត់បដាច់ចោលព្រាមព្រាមពីបាត់ឡាយឬបាត់ឡាយសល់តែម្នាក់ឯងទេជាមួយក៏អាចនឹងជួយធ្វើបានឬក៏យ៉ាងណាអូខេដល់ទៅក៏យ៉ាងណាចំបាត់ឡាយរីឡតរីឡតគ្រាប់អូអែមបាត់ឡាយគាត់បានបាញ់សម្រាប់ខាង XT អត់ដាច់ណុកអស់ដល់អត់ដាច់អស់ពីនេះបើប្រែមួយទៀតដាច់អស់ពីនេះនេះបាទចោលមួយពី Butterfly បដាចេះបដាចោលព្រៀបព្រៀបមកគេឥឡូវគឺ Butterfly គឺគាត់អាចអើយបដាបាន2 kill ហើយឬ XT ជាមួយនឹងខាង team private cloud អូអូអូអែមាដាច់ខាង team XT បាទទៅហើយ GG បាទខាង team UP Butterfly ឥឡូវខាង team UP គឺគាត់បាន3 kill ពី Butterfly តែក៏សូមជួយរកសោះសេះព្រោះដោយសារតែស្មាតណាស់តែអត់ដាច់អត់ទៅហើយឥឡូវខាង team NXT គឺកំពុងតែមកអាចនឹងប៉ះនេះជាមួយនឹង butterfly UP butterfly នេះក៏យ៉ាងជាមួយឥឡូវឃើញហីឃើញ butterfly បាញ់ផ្ទុះឡាន butterfly ចុះពីលើឡានចៅបាញ់ព្រីមក្រោយមែនអូខេ GG ខាង U ខាង NX បាទអញ្ចឹងមកនៃខែខាង team UP គឺក៏បានតែសមាជិកវិធីនៅលើខាង team NX មកទៅហើយអញ្ចឹងឥឡូវគឺយើងនៅសល់តែ6 team ទៀតទេចំពោះ player របស់យើងគឺយើងនៅសល់22នេះលក្ខណៈ team SC កំពុងតែបណ្ដឹងឡានគ្នាប៉ះគ្នាឡើងពេញហ្នឹង
CF បាញ់បាញ់ឡានបាញ់អីមកខាងពេញហ្នឹងអ្នកនប្រទេសវៀតណាមជាមួយនឹងប្រទេសហ្វីលីពីនគេគាត់នឹងគ្នាហ្នឹងហើយចឹងក៏តាមបាញ់បាញ់អ្នកគេនឹកអស់មួយទៀតចឹងស្រាប់មើលថាគាត់អាចនឹងប៉ះគ្នាឬក៏យ៉ាងណាគាត់ថាខាងធីម SD គឺគាត់បាញ់រះឡានចោលទាំងអស់មកមានទុកឲ្យខាងធីម SD អីទេគាត់លើកខាងធីម SD គាត់យកឡានទុកក្រោយទេដើម្បីកុំឲ្យគេរះឡានអើយបងផ្លោកឡើងអត់អត់ទេប្រូអត់ទេឥឡូវនេះបើស្គប់កូនៗពីឆេរីតែធីម SD គាត់នឹងថាឥឡូវខាងធីម SD ជាមួយនឹងខាងធីម CA គាត់ដូចគ្នាហើយគាត់ក៏ដឹងកន្លែងណាមានសត្រូវកន្លែងណាអត់ទេព្រោះគាត់ដឹងខាង CA គាត់បាញ់រះមួយថ្ងៃហីចឹងឥឡូវខាង SD ក៏គាត់អត់តន់ហ៊ានបុកដែរហើយ CS ក៏គាត់បុកដែរគាត់នៅតែមកកន្លែងដូចគ្នាហើយនៅចិត្តគាត់ដូចជាមានខាងធីមណាផ្សេងមកទេហើយចំពោះស្រួលរបស់យើងកំពុងតែធ្វើដំណើរមកអ្នកទាំងគ្នាចឹងហ្គេមនេះដូចជាស្រួលទៅរបៀប3តែ player គឺដូចជានៅក្នុងស្រួលទាំងអស់គ្នាហើយក៏ player នៅសល់តិចធីមដែរអញ្ចឹងដូចជាអត់សូវពីពិបាកលេងទីលេងហ្គេមវគ្គនេះព្រោះដូចសតតែដាច់អស់ហើយមក play នឹងដាច់អស់លេងនេះឥឡូវគឺថាខាង SD គឺគាត់ឃើញខាងធីម GS ហើយគាត់កំពុងតែលក្ខណៈថាបាញ់បោះគ្នាទៅវិញទៅមកទៅវិញទៅមកបាទ GS បើហើយគឺគាត់ថាពីឆ្នៃទៅអស់គ្នាយកនេះទៅកាច់ share line អ្នកមួយផងមកឥឡូវគឺលក្ខណៈថាគាត់កំពុងទទួលគាត់ឃើញបាញ់គ្នាឥឡូវនឹងសល់តែ6ធីមទេជាមួយ player គឺនឹងសល់22នាក់ហើយស្រូនទី4នាក់នេះព្រោះតែទៀតនឹងដេញចូលស្រូនទី5ហើយអេគីគីឆោតអេគីគីឆោតគឺគេថាអេគីគីគាត់បានឃើញឆែកណាស់ខាងធីម Freedom មកគាត់កំពុងតែលក្ខណៈថាគាត់ជីដាររោអីយ៉ាវាអេប៉ាមួយវាអេទៀតបាញ់បន្តយឆេរីគេបាញ់បន្តយអូទៅតម្លាក់មើលឡានមួយរ៉េមបូរះឡានដូចគ្នារ៉េមបូទៅហើយអូរ៉េមបូក៏រះឡានខ្លួនដូចគ្នាអឹងដាច់ខាងគេវាអេបាត់ហើយអីយ៉ាមានការបាញ់ចំបាញ់គ្នាឯងបាញ់ហើយគេបាញ់អបជីគ្នាឯងទៅជួយរ៉េមបូមួយចាំហេឡើមួយដូចជាមានតែគេទីងឡានមកហើយមិនដាច់5ទីងឡានមកជួយ cherry ឌូយ៉ែនមួយឌីកូអូខាងធីមដៃ5ធ្វើការឃើញការជីជីឡានមកលក្ខណៈថាកំពុងតែរៀបនឹងចាក់កបាទរៀបនឹងចាក់កបាទខាងធីម CS អូទៅមួយបាត់ហើយបាត់អូបាញ់ទៅបាញ់យកបាញ់ឲ្យចាប់ទៀតអឺ SD ចាប់ហើយវគ្គនេះ SD ពិសោឌីកូមួយអូទៅបាអូជីអូ brand លើទៀតហើយឌីកូអរេបាទជីអ្នកអស់នេះឥឡូវយើងនឹងធីម GS មិញគឺជាមានខាងធីម Brand គាត់នៅចុងនេះព្រោះ Brand នេះ9 Brand អូ Brand Brand Knock Brand Knock ឡើយដូចជាអូមានតែខាងធីម NH ទេបាទនៅក្នុងស្រូន NH ទៀតទេចាំប្រហែលបើបើអត់មានអ្នកគេនៅក្នុងស្រូនមានតែ NH មួយនៅក្នុងស្រូនចាំនៅកណ្ដាលស្រូនតែម្ដងបាទបើជិលអត់មានចាប់បានតែខាងនេះអឺអរុរអូខេអ្នកគ្នា
ឥឡូវគឺថានៅ brand នេះគាត់នៅអ្នកគណៈថានៅម៉ែអ្នកជិះមើលគ្នាគាត់សិនអូគាត់នៅតំណែងឯងទេអូជីអេសជីអេសដាច់មួយអឺពីនេះអប់ទៅ brand flow ហត់មួយប្លុកប្លុកលេង SG នេះ là lại những tấm hình Mr. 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 Ben mình Mr. cho mình Mr. Ben còn tới đá tới đó mình OPG cho mình đồng Victor mà đám bà ai Ben còn tới cho khen cái này bây giờ OPG hay cho mình đồng Mr. John Wick miền tây tây đồng bộ cho mình đồng SVD mới phong này vậy bây giờ mình ca chỉ lan mỗi OPG đạm mỗi tiếng này đi em mình tên OPG support bị John Wick em mình tên mà đã ta mà prai đấy bà bị ai Ben lo mình tên cái này đi bánh bánh khóc ba khóp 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 ខប់សេរីសំណក់ខប់សេរីបាទខប់មែនតើមកពីខាងទីមីស្ទ័រអៃបែនជាមួយនឹងមីស្ទ័រចនវិកបាញ់ពីក្រោយបាទអឺពិតជាល្អមែនតើឥឡូវគឺថាធីមនៅសល់តែ3ធីមទេនៅសល់ brand ជាមួយនឹងមីស្ទ័រហើយជាមួយនឹង NH អាយ៉ា NH ទៀតទេមើលតើ NH នៅសល់4អ្នកអ្នកនរគ្នាសល់4ពេញតែម្ដងហើយនៅក្នុងស្រូននេះអញ្ចឹងអត់លំបាកលក្ខណៈតើអត់លំបាកក្នុងការអឺចូលសួនឬក៏ភ័យរឿងអស់ឈាមអត់មានមកគិតដាក់អត់មានអីទេអញ្ចឹងគឺថាល្អមែនតើពីខាងធីម NH គឺថាចាប់សួនបានល្អមែនតើហើយអ្នកនរគ្នាប្រតិកម្មឆែឡាញអូហ្នឹងមកយាយនៅសល់តែខាងធីមឥឡូវ brand គាត់លើ NH មកគិតខាងហើយ Mr. អី Mr. គាត់អូ310មកគិតមកច្រើនជាងធីមនេះទៀតមើល Mr. John Wick អូមាន5មកគិតបើក៏4ស្លាក់មកគិតឲ្យទៀតហើយឈាមសូនមកហើយបាទឥឡូវសូនឈឺហីម៉ាសូនលេវ6ហីសូនចាប់ដើមឈឺហីពត់ចូលទៅផ្ទះនៅក្នុងនោះមានមនុស្សហីថាទៅនោះឆៃមកហើយឆៃឆៃអាឆៃណាស់ឡាខាងធីមមីស្ទ័រគាត់កំពុងតែរត់ចូលសួនអីយ៉ាអាចនឹងឃើញថាពីខាងធីមអិនអិចដែរទេបាទតែវណាស់ឥឡូវគឺថាខាងធីមអិនអិចគាត់កំពុងតែនៅក្នុងសួនអីយ៉ាបាញ់អូវីសូរីបើជាអែមែនតើបាទណកណកមីស្ទ័រចនវិកបាទហើយបាទណកមីស្ទ័រចនវិកឥឡូវនៅសល់តែមីស្ទ័រវ៉ាន់ដាមួយទេយ៉ាទីឡានមួយពី Thai Pro Choi មកអូខាប់ចូលចនវិកពីខាប់ស្រីមែនតើមកអ៊ីស្បេកជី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 បាទអត់អីទេលាក់មកគិតទេនេះអូអត់តលាក់ទៀតអត់មកគិតអស់តើមតនេះតែគេទៅយកសូននេះឈ្នះឈ្នះអឺអូដាក់មីស្ទ័រមីស្ទ័រឈ្នះទៀតអញមីស្ទ័រតោះឈីមច្រើនគាក់ម្ដងមីស្ទ័រតោះឈីមច្រើនឡើយមីស្ទ័រសតាប៊ុនមកគិតហើយប្រេនគាត់នៅសដប់មកគិតអឺប្រេនសច្រើនជាងញ៉ាំអត់ដឹងថាធីមណាទៅញ៉ាំមានបើសិនជានេះអិនអិចអិនអិចអត់មានបានគៀវទៀតទេដាច់ហើយអិនអិចបានតែប៉ុណ្្នឹងគ្នាទេហើយជីខេនយកមកអត់អាចបានប៉ុណ្្នឹងជីខេនយកមកបាញ់តែមកប្រើបុកមកស្រូនកន្លែងនេះអែមែនតើណា
ឡមែនតែន NX 38 37 brand ចូលតិចតិចអញបាញ់អាយ brand ក្រោយបាទមើលទៅចាក់ alarm មួយមកឆ្វេងតិចបាញ់អាយ brand ក្រោយបណ្ដោយអូយ៉ាយ៉ាយ៉ាឃើញបណ្ដោយអឺអឺឃើញបណ្ដោយឃើញបណ្ដោយឃើញបណ្ដោយចុះមានអ្នកគ្រប់ស្រូននេះអញទៀតឃើញនេះអញឃើញគ្នាគេកំពុងរបស់ map ជួយជួយជួយមនុស្សពុំអាមនុស្សបាញ់បណ្ដោយអូដែរដែរពុំតែរត់ឡើងលើលើអីយ៉ាយ៉ាយ៉ាឃើញបណ្ដោយឃើញបណ្ដោយឃើញបណ្ដោយឃើញ map ហីឃើញ map ហីរត់ឡើងទៅអាអ្នកនេះខើស្រូនអូនអត់តតើតិចតិចពួកអីអត់ឈាមហ៎តែហ៊ានរត់ទៅខ្លាំងបាញ់តែបាញ់គេដាច់ខ្លួនឯងដែរយ៉ាងអាយបែនក៏គាត់ហត់ទៅខាងមុខតែបាទអាយបែនសោះ4មើលប៉ែនសោះហឹមទៅមកឆ្នៃបែនអាយបែនសោះឈាមច្រើនជាងទៅហើយបាយបាយអាយបែនលេខ2អូខេជីជីអឺអត់អាចតែអាយបែនលេខ2ទេបាទមើលមកខោមើលមកខោអេទៅបណ្ដោយមែនអាប៉ែននេះលេខ2អានឯងលេខ1អឺសេតអាយបែនមែនបាទអឺបាជីជីទៅលើខាងធីម NOX បាខេមអត់អាចខេមអាជីជីទៅជ័យជម្រើសលេខ5គឺបានទៅលើខាងធីម NOX ខេមលេខ2បានទៅលើខាងធីម Brain លេខ3បានទៅលើខាងធីម Mister លេខ4បានទៅលើខាងធីម GS លេខ5បានទៅលើខាងធីម SD ហើយជួយខាងធីម NOX ខេម